បាទសូមអនុញ្ញាតគោរពជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាបាទវិលត្រឡប់ជួបជាមួយនឹងខាងពិភពឆ្នោតសាជាថ្មីម្ដងទៀតហើយពុកម៉ែបងប្អូនបាទនៅក្នុងថ្ងៃទី28ខែ1ឆ្នាំ2026បាទអញ្ចឹងនៅក្នុងថ្ងៃនេះគឺមានលេខតម្រុយដែលល្អៗយកមកចែក free ចែកជូនឲ្យពុកម៉ែបងប្អូនទៀតហើយណាបាទប៉ុន្តែយើងមុននឹងទៅមើលលេខតម្រុយ free នៅក្នុងថ្ងៃទី28នេះសូមឲ្យពុកម៉ែបងប្អូនមកផ្ទៀងផ្ទាត់នៅលទ្ធផលការពីម្សិលមិញណាបាទនៅក្នុងថ្ងៃទី27ការពីម្សិលមិញនេះសម្រាប់ប៉ុស្តិ៍ A 99បាទប៉ុស្តិ៍ A 99លេខធំគឺ695ហើយប៉ុស្តិ៍ B គឺ99ដូចគ្នាប៉ុស្តិ៍ D ពុកម៉ែប៉ុស្តិ៍ C ក៏81ណាបាទប៉ុស្តិ៍ D គឺ91បាទលេខធំប៉ុស្តិ៍ B ពុកម៉ែបងប្អូន9 9គុតហើយនឹងលេខធំប៉ុស្តិ៍ C ពុកម៉ែបងប្អូនបាទលេខធំសូមអធិស្ឋានបាទលេខធំប៉ុស្តិ៍ C គឺ9 9គុតហើយលេខធំប៉ុស្តិ៍ B គឺ081លេខធំប៉ុស្តិ៍ D គឺ908បាទសម្រាប់លេខតម្រុយសម្រាប់លទ្ធផលការពីម្សិលមិញតោះឥឡូវយើងមកផ្ទៀងផ្ទាត់នៅលទ្ធផលរបស់យើងការពីម្សិលមិញអឺយើងឃើញថាការពីម្សិលមិញនេះគឺខាងបងអូនឲ្យកៅអស់ខ្ទង់9និងអស់ខ្ទង់5ណាបាទអញ្ចឹងគឺយើងសរុបមកគឺយើងចូលបានខ្ទង់9នេះគឺប៉ុស្តិ៍ A ប៉ុស្តិ៍ B ហើយនិងប៉ុស្តិ៍ D ពុកម៉ែបងប្អូនណាបាទយើងចូលបាន3ប៉ុស្តិ៍ដែរសម្រាប់លេខអុកខ្ទង់បាទសម្រាប់លេខគ្រាប់បាទគឺយើងអត់ចូលទេអឺសម្រាប់លេខគ្រាប់នេះគឺពុកម៉ែបងប្អូនអឺឲ្យ95 96ណាបាទវាចេញ99 99 91បាទសម្រាប់លេខធំ957ណាបាទវាចេញ956ប៉ុស្តិ៍ A នេះពុកម៉ែបងប្អូនឃើញទេបាទឲ្យ957វាចេញ956យើងនិយាយលេខគុណពុកម៉ែបងប្អូនណាបាទយើងនិយាយលេខគុណអញ្ចឹងអានេះគឺស៊ីមួយគ្រាប់ទៀតបាទឲ្យ568វាចេញ569នេះស៊ីមួយគ្រាប់ទាំងពីរពុកម៉ែបងប្អូនបាទវាស៊ីមួយគ្រាប់ទាំងពីរធ្វើស៊ីសាហាវពុកម៉ែបងប្អូនណាអានេះស៊ីស៊ីលេខលេខ9វាត្រូវធ្លាក់មកលេខធ្លាក់ស៊ីលេខ7ពុកម៉ែបងប្អូនស្ដាយពុកម៉ែបងប្អូនណាបាទកុំឲ្យបានលេខធំមកគ្រាប់ទៀតបាទពុកម៉ែបងប្អូនអើយបាទហើយសម្រាប់ពេលយប់ដូចជាអត់មានចូលពុកម៉ែបងប្អូនសម្រាប់ពេលយប់សូមអធិស្ឋានណាយើងអត់មានចូលទេបាទ95 96អត់មានចូលទេពុកម៉ែបងប្អូនណាចូលបានតែពេលម៉ោង4ទេបាទយើងចូលពេលម៉ោង4ក៏ល្អដែរពុកម៉ែបងប្អូនបាទព្រោះអីយើងចូលបាន3ប៉ុស្តិ៍ណាយើងចូលបាន3ប៉ុស្តិ៍ដែរពុកម៉ែបងប្អូនអ៊ំពូមីងទាំងអស់គ្នាបាទចូលក្នុង9ប៉ុស្តិ៍ A ក្នុង9ប៉ុស្តិ៍ A ហើយនឹងប៉ុស្តិ៍ B ហើយនឹងប៉ុស្តិ៍ D ណាបាទជូនពរហេងហេងទាំងអស់គ្នាណាពុកម៉ែបងប្អូនតោះឥឡូវយើងបានហើយយើងមកមើលតម្រុយបាទមើលតម្រុយនៅក្នុងថ្ងៃទី28មានលេខល្អទៀតហើយពុកម៉ែបងប្អូននៅក្នុងថ្ងៃទី28នេះពុកម៉ែបងប្អូនជួយចុច like ចុច share ឲ្យបងប្អូនម្នាក់មួយម្នាក់ពីរផងណាបាទពុកម៉ែបងប្អូនដែលបានចូលមើលហើយជួយ like ជួយ share ម្នាក់មួយម្នាក់ពីរពុកម៉ែបងប្អូនដើម្បីជាការលើកទឹកចិត្តឲ្យបងប្អូនបានធ្វើតម្រុយណាមានកម្លាំងធ្វើតម្រុយចែកជូនឲ្យពុកម៉ែបងប្អូនបើពុកម៉ែបងប្អូនអត់ជួយចុច like ចុច share ហ្មងដល់ពេលអញ្ចឹងអត់សូវមានទឹកចិត្តធ្វើជាវីដេអូទេពុកម៉ែបងប្អូនណាបាទដោយសារតែយើងធ្វើវីដេអូនេះយើងអត់មានបានអីទេពុកម៉ែបងប្អូនអ៊ំពូមីងទាំងអស់គ្នាធ្វើវីដេអូនេះគឺ free លេខចែកជូនឲ្យពុកម៉ែបងប្អូនយកទៅលេង free តែម្ដងណាបាទអញ្ចឹងពុកម៉ែបងប្អូនអាចយកទៅផ្សងសំណាងលេងបានតើនៅក្នុងថ្ងៃនេះគឺ admin ឲ្យខ្ទង់6ណាបាទនៅក្នុងថ្ងៃនេះគឺខ្ទង់6ពុកម៉ែបងប្អូនបាទហើយថ្ងៃនេះអឺខ្ទង់6មកខ្ទង់ហើយនឹងខ្ទង់5ពុកម៉ែបងប្អូនយកទៅលេងចាំ admin បញ្ជាក់ប្រាប់ថាសម្រាប់លេខណាដែលយើងត្រូវលេងម៉ោងណាខ្ទង់ណាយើងលេងម៉ោងណាបាទនេះគឺ admin ឲ្យ66បាទ66 69ណាបាទ66 69 56ពុកម៉ែបងប្អូនបាទ56 55 4បាទសម្រាប់លេខដែរ admin ឲ្យនៅក្នុងថ្ងៃទី28ខែ1ឆ្នាំ2026អញ្ចឹងពុកម៉ែបងប្អូនណាដែលគាត់ជឿជាក់ពុកម៉ែបងប្អូនអាចយកទៅផ្សងសំណាងលេងបានតែបើសិនជាពុកម៉ែបងប្អូនចង់បានលេខពិសេសឬក៏លេខច្បាស់ច្បាស់អីនោះពុកម៉ែបងប្អូនអាច chat សាកសួរក៏បានដែរណាពុកម៉ែបងប្អូនបាទព្រោះអីពេលខ្លះបងប្អូនក៏មានដែរហើយពេលខ្លះទៀតអត់មានទេតែបើមានតើតែច្បាស់បានហ៊ានតម្លាក់ឲ្យបើអត់ច្បាស់អត់តម្លាក់ទេណាបាទអឺសម្រាប់លេខធំអឺ692ពុកម៉ែបងប្អូនណាបាទសម្រាប់លេខធំគឺ692ពុកម៉ែបងប្អូនអ៊ំពូមីងទាំងអស់គ្នាហើយមកគ្រាប់ទៀតបាទមកគ្រាប់ទៀតគឺ598បាទ598ពុកម៉ែបងប្អូនណា បាទ598អញ្ចឹងសម្រាប់លេខតម្រុយនៅក្នុងថ្ងៃនេះអញ្ចឹងគឺយើងសរុបមកគឺមានប៉ុណ្ណឹងណាបាទសម្រាប់លេខអូខ្ទង់គឺយើងគឺបកខាងបងអូនឲ្យខ្ទង់6និងខ្ទង់5បាទសម្រាប់លេខគ្រាប់បាទលេខបុកណាបាទលេខត្រេងអាហ្នឹងគេហៅលេខត្រេងពុកម៉ែបងប្អូនណាបាទគឺ66 66 69 56 59បាទ3លេខនោះគឺ692ហើយនិង598ណាបាទសម្រាប់លេខនៅក្នុងថ្ងៃទី28ខែ1ឆ្នាំ2026បាទហើយអឺបងអូនសូមបញ្ជាក់ម្ដងទៀតពុកម៉ែបងប្អូនណាបាទនិយាយទៅគឺខាងបងអូនគឺសូមចិត្តតែម្ដងពុកម៉ែបងប្អូនបាទសម្រាប់ពុកម៉ែបងប្អូនដែលគាត់ចូលមកទស្សនាបាទសូមឲ្យពុកម៉ែបងប្អូនជួយចុចជាវបាទសូមឲ្យពុកម៉ែបងប្អូនជួយចុចជាវហើយនិងជួយចុចអឺ Subscribe ពុកម៉ែបងប្អូនណាបាទជួយចុច Subscribe ជួយចុច Subscribe ម្នាក់មួយហើយនិងពុកម៉ែបងប្អូនដែលគាត់បានចូលមកទស្សនាសូមឲ្យពុកម៉ែបងប្អូនជួយចុចសញ្ញាមេដៃគឺជាសញ្ញាលើកទឹកចិត្តឲ្យបងអូនបានម្នាក់មួយម្នាក់ពីរផងណាបាទដើម្បីជាការលើកទឹកចិត្តឲ្យបងអូនមានកម្លាំងធ្វើជាវីដេអូចែកជូនដល់ពុកម៉ែបងប្អូនជារៀងរាល់ថ្ងៃអឺសម្រាប់ខ្ទង់ទាំងអស់នេះគឺសម្រាប់ខ្ទង់6ពុកម៉ែបងប្អូនណាបាទឥឡូវគឺបងអូននិយាយតែខ្ទង់6ទេខ្ទង់6នេះពុកម៉ែបងប្អូនអាចយកទៅលេងពេលម៉ោង4បានបាទអាចយកទៅលេងពេលម៉ោង4បានអឺជាពិសេសគឺ66 69នឹងតែម្ដងណាបាទលេង AB ទៅពុកម៉ែបងប្អូនបាទយើងលេង AB ទៅអញ្ចឹងពុកម៉ែបងប្អូនណាបាទឲ្យសម្រាប់ខ្ទង់5ខ្ទង់5នេះគឺពេលម៉ោង6បាទពេលម៉ោង6ពុកម៉ែបងប្អូនអាចយកទៅលេងបានណាបាទ56 59ហើយខ្ទង់6នេះគឺយើងលេងពេលម៉ោង4បាទអញ្ចឹងទៅគឺពុកម៉ែបងប្អូនដែលគាត់ចូលទស្សនាគឺអត់ខាតទេបាទដោយសារតែបងអូនបានធ្វើតម្រុយបញ្ជាក់ប្រាប់ច្បាស់ច្បាស់សម្រាប់នឹងចែកជូនឲ្យពុកម៉ែបងប្អូនហើយមួយទៀតពុកម៉ែបងប្អូនបើសិនជាមានចម្ងល់អ្វីពុកម៉ែបងប្អូនអាចធ្វើការ chat មកសាកសួរបានបាទសម្រាប់នេះគឺគឺជា logo Facebook ពុកម៉ែបងប្អូនណានេះពុកម៉ែបងប្អូនឃើញទេបាទនេះគឺជា logo Facebook អញ្ចឹងពុកម៉ែបងប្អូនអាចមើលបានមានលេខទូរស័ព្ទមួយខ្សែអញ្ចឹងពុកម៉ែបងប្អូនអាចធ្វើការតាក់ទងតាម Facebook ក៏បានតាក់ទងតាមលេខក៏បាន call មកសួរក៏បានដែរពុកម៉ែបងប្អូនណាបាទបើសិនជាថ្ងៃណាមានគឺអឺ admin ឬក៏បងអូនបញ្ជាក់ប្រាប់ទៅតាមវីដេអូហ្នឹងហើយបាទតែកាលនេះមានលេខពិសេសកាលនេះមានលេខល្អមកគ្រាប់ឬក៏ពីរគ្រាប់អញ្ចឹងតែពុកម៉ែបងប្អូនណាបាទអញ្ចឹងតម្រុយនៅក្នុងថ្ងៃនេះគឺមានតែប៉ុណ្្នឹងទេបាទសូមអរគុណជូនពរឲ្យហេងៗទាំងអស់គ្នាណាបាទ។